បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនានៅក្នុង channel YouTube របស់ខ្ញុំបាទអូខេអញ្ចឹងសម្រាប់វីដេអូនៅក្នុងថ្ងៃនេះខ្ញុំនឹងធ្វើការលើកបង្ហាញជូនអំពីរបៀបនៃការប្រើប្រាស់ Ctrl+A ហើយនិង Ctrl+T បាទអូខេអញ្ចឹងសំណួរសួរថាតើយើងប្រើប្រាស់ Ctrl+A ហើយនិង Ctrl+T ដើម្បីអ្វីបាទសម្រាប់នៅលើរូបភាពរបស់បងប្អូនបាទអូខេអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់ក៏ដូចជាឲ្យអស់ចម្ងល់បងប្អូនចូលទៅកាន់ជាមួយនឹងរូបភាពជាមួយនឹងខ្ញុំទាំងអស់គ្នាណាបាទអូខេឥឡូវខ្ញុំបើករូបភាពរបស់ខ្ញុំបង្ហាញជូនបងប្អូនតែម្ដងណាបងប្អូនសង្កេតមើលរូបភាពទាំងពីរនេះតើបងប្អូនមានមើលថាតើវាមានសភាពខុសគ្នាបែបម៉េចខ្លះបាទអញ្ចឹងខ្ញុំសូមបង្ហាញរូបភាពទី1បាទបងប្អូនឃើញទេអញ្ចឹងរូបភាពទី1គឺនៅពេលដែលជាងថតក៏ចាប់យកនៅរូបភាពឬក៏ដូចជាការថតយកនៅរូបភាពណាមួយចេញពីកាមេរ៉ាគឺរូបភាពរបស់គាត់នឹងជួនកាលអាចថាទីតាំងរបស់គាត់ថតនឹងគឺវាមានសភាពតូចចង្អៀតណាបាទជួនកាលនៅពេលដែលគាត់ថតទៅវាអាចទៅជាគាត់រៀងផ្អៀងខ្លួនឬក៏គាត់រៀងបដិខ្លួនបន្តិចអញ្ចឹងវាធ្វើឲ្យរូបភាពរបស់យើងទៅជាផ្អៀងតាមដែលគាត់ថតដែរបាទអូខេអញ្ចឹងដើម្បីធ្វើការបង្វិលក៏ដូចជាការតម្រង់រូបភាពរបស់យើងឲ្យត្រង់ដោយរូបភាពទី2អញ្ចឹងបងប្អូនឃើញគឺខុសគ្នាតែម្ដងទី1គឺរៀងផ្អៀងណាទី2គឺខ្ញុំតម្រង់ឲ្យត្រង់តែម្ដងបាទថាតើយើងដើម្បីតម្រង់រូបភាពរបស់បងប្អូនក៏ដូចជារូបថតរបស់ភ្ញៀវឲ្យត្រង់បានតើយើងប្រើប្រាស់ Ctrl+A និង Ctrl+T យើងធ្វើរបៀបម៉េចខ្លះបាទអូខេអញ្ចឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរខ្ញុំសូមធ្វើការបង្ហាញនៅក្នុងវីដេអូតែម្ដងណាក៏ដូចជាការអនុវត្តនៅលើ Photoshop របស់យើងតែម្ដងអូខេឥឡូវខ្ញុំបិទចោលសិនហើយយើងចូលទៅកាន់ Photoshop ជាមួយនឹងខ្ញុំទាំងអស់គ្នាបាទអូខេឥឡូវខ្ញុំបើកPhotoshop តែម្ដងមកបាទអញ្ចឹងខ្ញុំសូមធ្វើការទាញយកនៅរូបភាពសិនឬក៏ខ្ញុំ preview មើលសិនណាអូខេបងប្អូនចូលទៅមើលរូបរបស់យើងណាតើយើងមានរូបណាខ្លះដែលរៀងផ្អៀងណាបងប្អូនមើលមកជាស្ដែងខ្លួនឯងបាទបងប្អូនមើលគ្រប់អស់ហើយបើសិនជាឃើញរូបភាពណាផ្អៀងឬក៏យើងគិតថាវាអត់ស្អាតឬក៏វាអត់សមរម្យបងប្អូនអាចធ្វើការផ្លាស់ប្ដូរវាណាបាទអូខេឥឡូវខ្ញុំមើលគ្រប់រូបរបស់ខ្ញុំអូខេអត់អីទេរូបហ្នឹងគឺត្រង់ហើយបាទតិចតួចមិនជាបញ្ហាទេណាអូខេនេះគឺវីដដែរណាបាទរូបភាពនេះគឺវីដអូខេអញ្ចឹងខ្ញុំចាប់ផ្ដើមទៅការទាញយករូបភាពនឹងតែម្ដងមួយទៅការបង្ហាញបងប្អូននេះឃើញណាបាទអូខេខ្ញុំបោះចូលនៅក្នុង Photoshop តែម្ដងទី1អញ្ចឹងយើងស្វែងទៅរូបភាពបន្តទៀតបាទយើងមើលបន្តទៀតមកតើមានរូបភាពផ្សេងទៀតទេក្រៅពីរូបភាពហ្នឹងដែលវារៀងវាចអញ្ចឹងណាបាទយើងមើលអស់អញ្ចឹងមកបាទអូខេត្រង់ហើយអត់បញ្ហាទេបាទនេះក៏រៀងវាចដែរណាបាទនេះបាទប៉ុន្តែមុននឹងគឺខ្ញុំយកឈុតបេថងហើយមិនសាហើយប៉ុន្តែអត់ទៅជាបញ្ហាទេយើងចូលទៅកាន់ folder ផ្សេងបាទ folder ផ្សេងបងប្អូនបើកត្រង់កន្លែងណាមួយមកខ្ញុំមកកាត់ចោលដើម្បីឲ្យលឿនណាដើម្បីកុំឲ្យបងប្អូនរងចាំយូរបងប្អូនធ្វើការ preview មើលរូបភាពទាំងអស់តើរបស់យើងមានមួយណាផ្អៀងទេអូខេឥឡូវខ្ញុំឃើញរូបមួយនេះរូបនេះណាបងប្អូនឃើញទេរូបនេះគឺរៀងផ្អៀងណាអញ្ចឹងយើងធៀបមើលនឹងរូបភាពផ្សេងគឺរូបភាពមួយនេះត្រង់ជាងរូបភាពមួយនេះណាមិនចឹងបងប្អូនណាអូខេអញ្ចឹងខ្ញុំចាប់ដល់ធ្វើការទាញយករូបភាពមួយនេះដាក់ចូលទៅក្នុង Photoshop តែម្ដងបាទអូខេអញ្ចឹងយើងមើលមករូបភាពបាញ់បាទអូខេគឺរូបភាពមួយនេះអូខេយើង preview ធំតិចមកនេះបាទអូខេអញ្ចឹងយើងទីរូបភាពនឹងចូលមួយទៀតបាទជាងមើលទាំងអស់គ្នាអញ្ចឹងជាងមើលជាក់ស្ដែងគឺរូបភាពនេះគឺវាវាចមែនបាទអញ្ចឹងមូលហេតុដែលខ្ញុំបានជម្រាបជូនអញ្ចឹងគឺដោយសារទី1
ជាងកាមេរ៉ានៅពេលដែលគាត់ចាប់យករូបភាពណាមួយអញ្ចឹងជួនកាលទីតាំងផ្ទះហ្នឹងចង្អៀតពេកឬក៏កន្លែងហ្នឹងតូចពេកអញ្ចឹងវាធ្វើឲ្យគាត់នឹងពិបាកចាប់យករូបភាពមួយនឹងមែនតើបាទតែជួនកាលកាមេរ៉ាគាត់វាយដែលគាត់អត់បានចាប់អារម្មណ៍នឹងជួនកាលកាមេរ៉ាយើងចាប់យករូបភាពគឺវារៀងត្រេតអញ្ចឹងនៅពេលដែលយើងកាមេរ៉ារបស់គាត់រៀងត្រេតអញ្ចឹងវាធ្វើឲ្យរូបភាពរបស់យើងវាទៅជាវាយដែរបាទអញ្ចឹងនៅពេលវាយនៅពេលដែលយើងធ្វើការបញ្ចេញមកខាងក្រៅឬក៏យើងព្រីតមកខាងក្រៅនោះអញ្ចឹងវាធ្វើឲ្យរូបរបស់យើងវាទៅជាអត់ស្អាតឬក៏បាត់បង់នៅសោភ័ណភាពបាទអូខេអញ្ចឹងខ្ញុំនឹងធ្វើការលើកបង្ហាញជូនបងប្អូនមើលមួយតែម្ដងបាទអូខេអញ្ចឹងខ្ញុំយករូបភាពមួយនេះចុះដើម្បីធ្វើការបង្ហាញជូនឥឡូវខ្ញុំបើកវាធំសិនបាទបែបហ្នឹងមកអញ្ចឹងដូចខ្ញុំបានជម្រាបជូនខាងដើមអញ្ចឹងគឺយើងប្រើប្រាស់ Ctrl+A បូកជាមួយនឹង Ctrl+T បាទអូខេអញ្ចឹងតែមិននឹងដល់ Ctrl+A ជាមួយនឹង Ctrl+T ខ្ញុំធ្វើការបង្ហាញនៅ Ctrl+T ជាមុនសិនព្រោះជាទូទៅនៅពេលដែលបងប្អូនប្រើប្រាស់នៅក្នុងកម្មវិធី Photoshop ទូទៅទាំងការ design រូបភាពទាំងការ design banner ក្តីហ្នឹងគឺយើងតែប្រើប្រាស់នៅ Ctrl+T ដើម្បីធ្វើការបង្វិលក៏ដូចជា rotate នៅរូបភាពផ្សេងៗបាទប៉ុន្តែដែលឡែកសម្រាប់រូបភាពមួយនេះដល់ពេលដែលយើងដាក់បែបហ្នឹងគឺយើងអត់អាច rotate ដូច object ដាក់នៅលើរូបភាពបានទេណាបាទអូខេតើការប្រើប្រាស់ Ctrl+A ហើយនិង Ctrl+T វាមានអត្ថប្រយោជន៍បែបណាគឺបងប្អូនចាប់ផ្ដើមអនុវត្តជាមួយនឹងខ្ញុំទាំងអស់គ្នាដូចតទៅបាទអូខេឥឡូវខ្ញុំប្រើប្រាស់ Ctrl+T ឥឡូវខ្ញុំនិយាយឲ្យ Ctrl+T គឺអត់ចាញ់ទេណាបាទប៉ុន្តែសម្រាប់នៅរូបភាពផ្សេងដែលយើងបានទាញចូលណាឥឡូវឧទាហរណ៍ថារូបភាពផ្សេងរូបភាពនឹងចុះខ្ញុំទាញបាទខ្ញុំទាញរូបភាពនេះដាក់នៅលើរូបភាពនេះទាញយ៉ាងមកបោះចូលឃើញទេឃើញវាចូលគ្នាអញ្ចឹងចូលគ្នានៅពេលដែលចូលគ្នាបែបហ្នឹងគឺខ្ញុំចាប់ដល់ធ្វើការប្រើប្រាស់នៅ Ctrl+T គឺបាទ Ctrl+T អញ្ចឹងនៅពេលដែលខ្ញុំចុចនៅ Ctrl+T ភ្លាមវានឹងចាប់យកនៅសុំរូបថតរបស់យើងទាំងមូលតែម្ដងបងប្អូនចាំមើលណាអូខេឥឡូវខ្ញុំយក Ctrl+T តែម្ដងឃើញវាពត់ជុំវិញរូបភាពរបស់យើងទាំងបងប្អូនបាទអូខេបានប៉ុណ្្នឹងខ្ញុំចាប់ដល់ធ្វើការពង្រីករួមបានឥឡូវខ្ញុំពង្រួមវាមួយបាទពង្រួមបែបហ្នឹងមកណាបាទអូខេបានគឺងាយស្រួលមែនតើបាទអូខេអញ្ចឹងសម្រាប់រូបភាពខ្ញុំធ្វើការដោះ Ctrl+T សិន Enter មកគឺដាច់ហើយបាទនេះគឺសម្រាប់រូបភាពបោះនៅលើរូបភាពបាទមិនថារូបភាពជា object អីក៏ដោយដែរណាបាទអូខេឥឡូវខ្ញុំលុបចោលហើយខ្ញុំจะធ្វើការពង្រីកនៅរូបភាពមួយនេះតែម្ដងអូខេឥឡូវខ្ញុំយក Ctrl+T ដដែលបានទេបាទគឺអត់បានទេណាហើយយើងអត់មានសិទ្ធិបង្វិលទេណាគឺយើងធ្វើការបង្វិលរូបភាពនឹងអត់បានតែម្ដងដោយសារអីដោយសាររូបភាពបើសិនជាវាឈរតែអញ្ចឹងគឺយើងអាចប្រើប្រាស់ Ctrl+T ទៅទេសតបានទេណាគឺយើងទៅតែប្រើប្រាស់ Ctrl+A គូបផ្សំជាមួយនឹង Ctrl+T ទើបអាចបង្វិលរូបភាពនឹងបានបាទអូខេអញ្ចឹងបងប្អូនចុចមកណា Ctrl+A បងប្អូនឃើញវា select ឲ្យយើងឯណាហើយបានប៉ុណ្ណឹងបងប្អូនចុចនៅ Ctrl+T បន្តទៀតឃើញវាពត់សូមឲ្យយើងម្ដងទៀតទេអញ្ចឹងវាចេញនិមិត្តសញ្ញាឲ្យយើងណានិមិត្តសញ្ញាកោងឃើញទេបងប្អូនឃើញទេជ្រុងនេះក៏កោងជ្រុងនេះក៏កោងនេះគ្នាហើយជ្រុងនេះក៏កោងនេះគ្នាដែរបាទអូខេអញ្ចឹងបានប៉ុណ្ណឹងបងប្អូនធ្វើការបង្វិលណាឃើញទេខ្ញុំបង្វិលបានទេបងប្អូនឃើញទេអញ្ចឹងយើងអាចធ្វើការបង្វិលបាន180ដឺក្រេឃើញទេតាមសេរីភាពរបស់បងប្អូនចង់កំណត់វាអូខេអញ្ចឹងខ្ញុំត្រូវការបង្វិលរូបភាពនឹងឲ្យត្រង់បាទឲ្យត្រង់ណាដាក់នៅកណ្ដាលអូខេអញ្ចឹងយើងមើលទាំងអស់គ្នាឥឡូវខ្ញុំបង្វិលវាឲ្យត្រង់ប៉ុណ្ណឹងមកអូខេឥឡូវយើងសន្មតថារូបភាពប៉ុណ្ណឹងគឺត្រង់ហើយអញ្ចឹងយើងធ្វើការចុចនៅ Enter មួយហើយបន្តមកទៀតយើងចាប់ដើមធ្វើការដោះ select គឺ Ctrl+D បាទ Ctrl+D អញ្ចឹងមកអញ្ចឹងចំណុចបន្តទៀតបងប្អូនជួយទៅកាន់ពាក្យកន្លែងនេះហៅថាអូខេអញ្ចឹងបានមកនៅហើយបងប្អូនចាប់ដើមធ្វើការចុចទៅលើពាក្យថានេះ
rectangle marquee tool បាទនេះដែលមានជ្រុងមកបាទអូខេបាទប៉ុណ្ណឹងបងប្អូនធ្វើការចុចគូសនៅលើរូបហ្នឹងណាអញ្ចឹងសូមបញ្ជាក់ថានៅពេលដែលយើងគូសហាមប៉ះពាល់ទៅលើរូបភាពបាទរូបភាពដូចខ្ញុំបានឧទាហរណ៍អញ្ចឹងរូបភាពកូនឪពុកខាងកូនប្រុសឪពុកខាងកូនស្រីម្ដាយខាងកូនសំដៅឪពុកខាងកូនប្រុសឪពុកខាងម្ដាយខាងកូនប្រុសឬក៏ម្ដាយខាងកូនស្រីឪពុកខាងកូនស្រីគឺយើងកុំប៉ះពាល់អីណាទៅលើរូបភាពណាអ្វីដែលយើងប៉ះពាល់សំខាន់បំផុតគឺ background បាទព្រោះជាទូទៅនៅពេលដែលចក្ខុយើងមើលឬក៏ភ្នែកយើងមើលជាក់ស្ដែងបើសិនជារូបភាពនេះយើងទាញទៅវីឬក៏ឧទាហរណ៍ឥឡូវខ្ញុំទាញអញ្ចឹងចាឧទាហរណ៍ខ្ញុំគូដល់ចំណុចហ្នឹងខ្ញុំទាញឃើញរូបភាពរបស់យើងទៅជាខុសសភាពដើមនេះបាទអូខេអញ្ចឹងបានថាយើងជៀសវាងបញ្ហានៅពេលយើងគូសហាមគូសនៅលើរូបភាពបាទប៉ុន្តែបើសិនជាយើងគូសនៅលើ background គឺអត់មានបញ្ហាអ្វីទេបាទអូខេសូមបញ្ជាក់តិចណាបាទអូខេឥឡូវខ្ញុំគូសនៅលើ background នេះម្ដងអូខេបាទប៉ុណ្ណឹងបងធ្វើការចុចនៅ Ctrl+T ណាហើយយើងទាញនៅកន្លែងនេះកណ្ដាលនេះឡើងទៅលើចាទាញមកសេរីអត់បញ្ហាទេទៅលើ background ព្រោះជាទូទៅសំខាន់កុំឲ្យប៉ះពាល់ដល់រូបភាពយើងបាទអត់ទាន់ទេបងប្អូនអរគ្នាអូខេបាទប៉ុណ្ណឹងខ្ញុំចុចពាក្យ Enter មួយហើយ Ctrl+D បាទដល់ select ចេញហើយយើងមើលបន្តទៀតយើងមើលហ្គេមនេះគឺជាប់នៅផ្ទាំងសអញ្ចឹងយើងធ្វើម៉េចយើង select ទៀតមកណាបាទមិននេះយើងចុច Ctrl+T ទៀតហើយបងប្អូនឲ្យធ្វើការទាញបែបនេះក៏បាននេះជំរើសទី1អញ្ចឹងជំរើសទី2បាទយើង right click យកពាក្យថា warp យេចឹងមកចេញបែបហ្នឹងគឺបងប្អូនអាចធ្វើការ select ខ្លួនឯងបានហើយបងប្អូនអាចធ្វើការទាញកន្លែងនេះជ្រុងនេះមកបែបនេះបាទហើយយើងទាញបន្តទៀតមកដើម្បីឲ្យវាពេញនៅសាច់ដែលយើងសល់មកវាចេញសអញ្ចឹងបើថាការចេញសបែបហ្នឹងដល់ពេលដែលយើងធ្វើការ print តេស្តចេញមកគឺវាចេញតម្រងបែបហ្នឹងដូចគ្នាសកេមសអញ្ចឹងគឺវាអត់ស្អាតទេអញ្ចឹងយើងធ្វើម៉េចយើងទាញ background ទៅពេញកុំឲ្យឃើញសបែបហ្នឹងណាបាទអូខេបានប៉ុណ្ណឹងខ្ញុំធ្វើការចុចនៅ Enter បាទ Enter មួយមកហើយដោះ Ctrl+D ចេញបាទដោះ select ហ្នឹងគឺ Ctrl+D អញ្ចឹងយើងមើលបន្តទៀតនេះក្រោមធ្វើដូចគ្នាមកនេះណានេះយើងអូសលេងចឹងមកហើយយើងបាទ Ctrl+T ហើយយើងទាញចុះក្រោមមកតែក៏យើងប្រើប្រាស់ warp ជំនួយហើយតែ click ទៅក៏មកស្ដាប់មកយកពាក្យថា warp ហើយទាញបាទអញ្ចឹងបានប៉ុណ្្នឹងបងប្អូនធ្វើការ enter បាទថាមួយមកហើយដោះ select ចេញអូខេយើងមើលជ្រុងកណ្ដាលមួយទៀតយើងទាញឲ្យមិញមកដូចគ្នាណា Ctrl+T បាទហើយទាញហើយ enter ហើយដោះ select ជាការស្រេចឃើញទេអូខេអញ្ចឹងមិនបញ្ជាក់ថា background គឺយើងអត់ focus ទេអ្វីដែលយើង focus សំខាន់បំផុតគឺរូបភាពទាំងមូលហាមគូសប៉ះពាល់ទៅលើរូបភាពព្រោះបើសិនជាយើងគូសទៅលើរូបភាពនៅពេលយើងធ្វើការទាញយើងរូបភាពរបស់យើងគឺវាខូចឬក៏វាទៅជាធំឬក៏ទៅជារីកវាអាក្រក់មើលមែនតើបាទអូខេអញ្ចឹងរូបភាពរបស់យើងគឺយើងសន្មតថាយើងទាញប៉ុណ្្នឹងគឺត្រង់ស្អាតហើយណាបាទអញ្ចឹងយើងអាចជួយសម្រួលដល់ជាងថតច្រើនមែនតើតទៅនឹងការបង្វិលឬក៏សេរីរូបភាពរបស់យើងឲ្យមានសភាពត្រង់បាទអូខេអញ្ចឹងសម្រាប់ការប្រើប្រាស់នៅ Ctrl+A ហើយនិង Ctrl+T គឺវាមានអត្ថប្រយោជន៍បែបហ្នឹងបាទអូខេឥឡូវខ្ញុំធ្វើការ save វាមួយមកហើយខ្ញុំដាក់ខាងក្រៅលើ desktop ចុះហើយខ្ញុំ rename វាលេខ1សំដៅលេខ1បាទ save អូខេបាទអញ្ចឹងចូលទៅមើលទាំងអស់គ្នាយើងធៀបជាមួយនឹងរូបភាពដើមបាទរូបភាពដើមរបស់យើងគឺមួយនេះណាបាទមួយនេះយើងធៀបគ្នាមកនេះណាចឹងរូបភាពរបស់យើងគឺខុសគ្នាដាច់ស្រឡះតែម្ដងទី1គឺរូបភាពនឹងគឺរាងវាចណាទី2ក្រោយពីយើងធ្វើការសេរីគឺវាមានសភាពត្រង់តែកុំភ្លេច background ខាងក្រោយគឺយើងអត់ focus ទេបាទធ្វើមកយើងទាញយ៉ាងម៉េចឲ្យពេញទំហំកុំឲ្យវាសល់កេមសបាទ
អូខេអញ្ចឹងសង្ឃឹមថាបងប្អូនអាចធ្វើការដឹកខ្លួនឯងបានក៏ដូចជាយល់អំពីវីដេអូមួយនេះអូខេអញ្ចឹងបើសិនជាបងប្អូនធ្វើតាមមានចម្ងល់ក៏ដូចជាការធ្វើអត់ចេញបងប្អូនអាចធ្វើការ comment នៅវីដេអូក្នុងខាងក្រោមបានបាទអូខេខ្ញុំនឹងធ្វើការឆ្លើយតបជូនណាបាទអូខេអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូបន្តទៀតសម្រាប់ការចែករំលែកនឹងចំណេះដឹងថ្មីបន្ថែមនេះក៏ដូចជាការបង្ហាញជូននៅកន្លឹះខ្លីៗបងប្អូនអាចធ្វើការសន្សំនៅគំនិតទូចខ្លីៗដើម្បីធ្វើការពង្រីកនៅអាជីវកម្មរបស់បងប្អូនបន្ថែមបានបាទអូខេអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាទសូមអរគុណជំរាបលាបងប្អូនទាំងអស់គ្នាជូនពរសុខភាពល្អសំណាងល្អរកស៊ីទទួលមានបានក៏ដូចជាហេងចាំថ្មីទាំងអស់គ្នាបាទអរគុណជំរាបលាបងប្អូនទាំងអស់គ្នា